បាទពីរពណ៌ហើយចំពោះរូបរាងរបស់គេនេះគឺដូចទៅនឹង drone DJI Neo បាទគ្រាន់តែ DJI Neo វាទូចហើយ V6 នេះរាងធំបាទតែ V V666 នេះគឺតម្លៃវាធូរថ្លៃខ្លាំងមែនតើបាទ OK គឺជម្រាបសួរក៏ដូចជាសួស្តីអ្នកនរគ្នាថ្ងៃនេះយើងជួបគ្នាជាមួយនឹងវីដេអូ unboxing drone V666 នេះវិញម្ដងបាទ V666 នេះគឺជា drone មួយថ្មីមួយដែលយើងសម្រាប់ហោះលេងកម្សាន្តធម្មតាមិនមែនជាប្រភេទ drone ល្អខ្លាំងទៅនឹងដូចទៅនឹង drone DJI នោះទេបាទអញ្ចឹងវាគឺជា drone សម្រាប់ហោះលេងកម្សាន្តធម្មតាបើសិនជាបងប្អូនចង់បានវាសម្រាប់យកទៅហោះលេងកម្សាន្តឬក៏សម្រាប់បងប្អូនតិចតួចហោះលេងអីគឺល្អបាទ OK អញ្ចឹងមុននឹងចូលដល់ spec របស់វាខ្ញុំចង់បង្ហាញអ្នកនរគ្នាអំពីសម្ភារៈដែលមកជាមួយវាសិនអញ្ចឹងនេះគឺជាប្រអប់របស់វានៅពេលដែលយើងបើកប្រអប់វាមកគឺវាមានកាបូបនេះមួយបាទមានកាបូបមកជាមួយស្រាប់តែម្ដង V66 6បាទ V 6 3ដងបាទអញ្ចឹងយើងរូតកាបូបហ្នឹងមកគឺយើងឃើញ drone V6 V666 នេះផ្ទាល់តែម្ដងបាទស្អាត drone នេះមើលផ្លែទៅដូចទៅនឹង drone DJI Neo ដែរបាទគាត់នៅវារៀងធំជាង drone DJI Neo បន្តិចបាទ DJI Neo គេប៉ានេះហើយ V666 ធំជាងបន្តិចបាទតែតម្រង់នៃការ design យើងនិយាយថាគឺចម្លងចេញពី drone DJI Neo នេះផ្ទាល់តែម្ដងបាទ DJI Neo នេះថ្លៃបាទមួយគ្រឿងនេះតម្លៃវាជិត200ហើយនេះតម្លៃវាត្រឹមតែអត់ដល់40ដុល្លារនេះបាទបានថ្មពីរហើយមាន remote អេក្រង់ទៀត DJI Neo តម្លៃ199ដុល្លារមានតែ drone មួយថ្មមួយអត់មាន remote បញ្ជាទេបាទនេះគឺមកជាមួយនឹង remote អេក្រង់បែបនេះបាទគេមានអេក្រង់ទូចមួយនៅខាងលើនេះបាទអញ្ចឹងនេះគឺជា remote របស់ drone V666 សម្រាប់ឈុតនេះផងដែរគឺជាឈុតដែលមានថ្មពីរគ្រាប់បាទនៅខាងនេះមានថ្មមួយគ្រាប់ទៀតហើយថ្មមួយគ្រាប់ទៀតនេះគឺនៅក្នុងខ្លួនរបស់វាបាទអញ្ចឹងមួយ set នេះគឺមានថ្មពីរគ្រាប់ថ្មគេនេះគឺកម្លាំង1000មីលីអាំពែម៉ោងដែលវាអាចបង្ហោះបានជិត10នាទីនេះហើយអត់បាន10នាទីទេអាចក្រោម10នាទីបាទអញ្ចឹងមួយឈុតនេះគឺមកជាមួយថ្មពីរគ្រាប់ស្រាប់បាទហើយ remote មានអេក្រង់ហើយនៅខាងលើនេះមានខ្សែសាកថ្មចំនួន2បាទប្រភេទ micro USB A ទៅប្រភេទ micro ដូចសាកសេរីមុនហ្នឹងបាទហើយនឹងវិសាក Type C បាទ Type C មួយដែរសម្រាប់សាកទៅលើ remote បាទ remote គឺប្រើដូចសាកប្រភេទ Type C បាទมันមានដុំសាកមកជាមួយទេគឺអ្នកនរគ្នាអាចប្រើដុំសាកថ្មជាមួយនឹងទូរស័ព្ទបានហើយនេះគឺស្លាបសកួរចំនួន4បាទពេលដែលយើងខូចស្លាបណាមួយយើងអាចដោះដូរបានមានតលវីសមួយសម្រាប់ដោះដូរស្លាបផងដែរហើយនឹង joystick បាទ joystick សម្រាប់ដាក់លើ remote បាទនេះខ្ញុំដក joystick សម្រាប់ដាក់លើ remote នេះតែម្ដងហើយចុងក្រោយនេះគឺជាសៀវភៅដែលណែនាំពីរបៀបក្នុងការប្រើប្រាស់បាទដែលមានជាភាសាអង់គ្លេសហើយនិងភាសាចិនបាទហើយនេះគឺជាក្រដាសណែនាំអំពីកម្មវិធីសម្រាប់ដែលយើងត្រូវ download ដាក់នៅលើទូរស័ព្ទមានជាភាសាអង់គ្លេសនិងភាសាចិនដូចគ្នាដែរ OK បាទអញ្ចឹងនេះជាសម្ភារៈដែលថាមកជាមួយនឹង drone V666 drone V666 នេះគេផលិតឡើងមានពីរពណ៌គឺពណ៌រាងសប្រផេះបែបនេះហើយខាងនេះគឺពណ៌រាងខ្មៅបាទពីរពណ៌ហើយចំពោះរូបរាងរបស់គេនេះគឺដូចទៅនឹង drone DJI Neo បាទគ្រាន់តែ DJI Neo វាទូចហើយ V6 នេះរាងធំបាទតែ V V666 នេះគឺតម្លៃវាធូរថ្លៃខ្លាំងមែនតើបាទ OK គឺគេរចនាឡើងមកជាមួយនឹងរបាំងការពារជុំវិញតែម្ដងអញ្ចឹងពេលដែលយើងបុកជាងបុកអីចឹងវាអត់សូវខូចឬក៏ហក់បុកមនុស្សឬក៏អីចឹងវាអត់សូវប៉ះពាល់យើងខ្លាំងវាប្រើប្រាស់ជាមួយនឹង motor brushless ប្រភេទ motor ធំដែលវាហោះទៅវាអត់សូវរេតាមខ្យល់ខ្លាំងពេកទេបាទហើយក៏វារៀងធន់ដែរប្រភេទ motor brushless ហ្នឹងណាបាទហើយចំពោះកាមេរ៉ារបស់ V666 នេះគឺវាអាចបញ្ជាឡើងលើចុះក្រោមបានរហូតដល់ត្រង់ចុះក្រោមត្រង់ហើយមកឡើងមកលើត្រង់បាទតាមរយៈ remote របស់វាបានផ្ទាល់តែម្ដងបាទនៅផ្នែកខាងក្រោមនៃ drone V666 នេះគឺមាន sensor មួយសម្រាប់រក្សាលំនឹងនៅពេលដែលយើងហោះលេងវាក្នុងផ្ទះបាទហើយនៅផ្នែកខាងក្រោយនេះគឺមានភ្លើង LED បាទភ្លើង LED ពណ៌ក្រហមហើយនិងពណ៌ខៀវបាទមើលទៅស្រស់ស្អាតបាទទេហើយចំពោះដំណើរការវាលឿនមែនទែនគាត់តែយើងបើកដ្រូនមកវាចាប់ផ្ដើមដើរហើយយើងបើក remote មកគឺវាចាប់ផ្ដើម connect គ្នាយើងអាចបញ្ជាវាបានហើយឃើញយើងអាចបង្ហោះ អាចបច្ឆេះវាបានហើយបាទហើយបើយើងចង់មើលរូបភាពចេញពីកាមេរ៉ា drone មកកាន់ remote របស់វានេះយើងចុចប៊ូតុងបើក remote បើក screen នេះមួយមកទៀតមកអញ្ចឹងមួយផ្លែតក្រោយមកវានឹង live ផ្ទាល់រូបភាពចេញពីកាមេរ៉ា drone នេះចូលមកកាន់ remote នេះតែម្ដងហើយនៅក្នុង remote របស់ V666 គឺមានប្រឡោះសម្រាប់ដោត memory នៅគៀននេះគេមាន free memory ឲ្យស្រាប់ទំហំ 8G ហើយនឹង card reader មួយសម្រាប់ដោតជាមួយនឹង computer ហើយខាងនេះគឺរន្ធសាកថ្មបាទអញ្ចឹងអ្នកនរឃើញនេះរូបភាពចេញពីកាមេរ៉ា drone V666 នេះបាទអែមបាទការបញ្ជារបស់វាក៏រៀងគ្រាន់បានដែរវារៀង smooth វាមិនសូវ delay ច្រើនទេបាទតែវារៀងរេខ្លះវាមិនសូវនឹងល្អដូចទៅនឹង drone DJI ទេបាទប៉ុន្តែយើងអាចយកវាទៅហោះលេងកម្សាន្តនេះបានអញ្ចឹងណាបាទឃើញទេបាទវាក៏អាចធ្វើការក្លាប់បានដែរប៉ុន្តែតើតែថ្មវាពេញបានយើងអាចធ្វើការអាឡាតវាបានតែបើថ្មវាស្ទើរវាអត់អាឡាតទេបាទអញ្ចឹងសំឡេងសំឡេងវាហោះហ្នឹងគឺរៀងស្ងាត់មិនសូវជាលាន់ខ្លាំងខ្លាំងពេកទេគឺរៀងស្ងាត់ល្អបាទហើយពិសេសគឺវាមានរបាំងការពារជុំវិញនេះតែម្ដងនៅពេលដែលប៉ះអញ្ចាំងឬក៏បុកយើងបុកអីចឹងវាអត់សូវបង្កជាគ្រោះថ្នាក់ដល់ដល់យើងបាទ OK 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 ឥឡូវយើងចូលមកដល់វគ្គនៃការប្រើប្រាស់ដ្រូននេះវិញម្ដងអញ្ចឹងដ្រូននេះអ្នកនរគ្នាពេលដែលយកទៅគួរតែសាកថ្មវាពេញពេញសិនទៅតាមរយៈរន្ធសាកថ្មវានៅកន្លែងនេះវានឹងមានភ្លើងសញ្ញានៅលើនឹងហើយបាទបន្ទាប់ពីអ្នកនរគ្នាសាកថ្មពេញហើយគឺយើងយកមកដាក់ចូលដ្រូនបែបនេះបាទដាក់ចូលវាមកហើយសម្រាប់ remote ក៏ត្រូវការសាកថ្មដែរហើយយើងត្រូវការដាក់ memory នៅកន្លែងនេះដើម្បីថតវីដេអូទៅឲ្យវាជាប់វីដេអូឬក៏រូបថតយើងនៅក្នុង memory ហ្នឹងបាទហើយយើងសាកថ្មដែរតាមរយៈខ្សែ Type C ដែលមានមកនៅក្នុងប្រអប់ស្រាប់ OK អញ្ចឹងយើងចាប់ផ្ដើមបើកដ្រូនអូននៅខាងលើនៃ remote នេះក៏មានកន្លែងដាក់ទូរស័ព្ទដែរបាទអ្នកនរគ្នាអត់ចង់ប្រើប្រាស់ remote នេះអត់ចង់ប្រើប្រាស់ screen remote នេះវាទូចពេកអញ្ចឹងយើងអាចដាក់ទូរស័ព្ទយើងនៅខាងលើដែល download កម្មវិធីមួយដែលគេបានឲ្យនៅក្នុងក្រដាសក្រដាសណែនាំពីរបៀបប្រើប្រាស់កម្មវិធីវាហ្នឹងបាទ OK អញ្ចឹងអែមណាអញ្ចឹងយើងបើកដ្រូនដល់ចេះប៊ូតុងនេះជាប់នេះចាប់ប៊ូតុងខាងលើនេះជាប់តមកទៀត remote យើងបើកវាចុចវាមួយមកវាជាប់ហើយខ្ញុំចាប់ដើមជាប់គ្នារួចហើយហើយយើងក៏អាចហោះបានដែរម្ដងបើសិនជាយើងចង់មើលរូបភាពចេញពីកាមេរ៉ាដ្រូនមកតាមរយៈ remote គឺយើងចុចប៊ូតុងមួយនេះដើម្បីបើក screen វាចុចជាប់ណា4 5 second មកហើយអេក្រង់ឲ្យភ្លឺចាំយើងលែងដៃបាទ OK អញ្ចឹងការបង្ហោះអឺអ្នកនរគ្នាគួរតែនៅពីក្រោយវាសិនបានស្រួលក្នុងការបង្ហោះងាយក្នុងការបញ្ជាអញ្ចឹងមុននឹងហោះឡើងខ្ញុំ recommend អ្នកនរគ្នាដាក់វាលើផ្ទៃស្មើអញ្ចឹងយើងចុចប៊ូតុង reset នេះមួយនេះចុចប៊ូតុងនេះប៊ូតុងមួយនេះដើម្បី reset វាឲ្យម៉ាស៊ីនមានដំណើរការល្អហើយភ្លើងវាលោតភ្លុះផ្លែតហើយចាំយើងចាប់ផ្ដើមបង្ហោះបាទចុចវាមួយមកហើយអាប៊ូតុងបន្ទាប់ហ្នឹងព្រួយឡើងលើចុះក្រោមនេះគឺសម្រាប់ឲ្យដ្រូនហោះឡើងតែម្ដងចុចមួយមកហោះឡើងហើយវាកំពុងតែហោះចុចមួយចុះមកវិញបាទឬក៏យើងអត់ចង់ប្រើប៊ូតុងហ្នឹងយើងអាចរុញវាបាទរុញដៃឆ្វេងនេះឡើងទៅលើមួយមកវិលហើយរុញម្ដងទៀតមកទាញចុះមកក្រោមចេះលុតបាទទាញចុះមកក្រោមលុតហើយបើយើងចង់ហោះឡើងយើងរុញវាឡើងមកលើមកឥឡូវខ្ញុំបិទបិទដ្រូនសិនកុំឲ្យវាហោះអញ្ចឹង joystick ខាងខាងឆ្វេងនេះគឺយើងសម្រាប់ឲ្យវាហោះឡើងលើចុះក្រោមហើយនឹងបវលក្បាលដ្រូនបវលក្បាលដ្រូនមកស្ដាំមកឆ្វេងអញ្ចឹងមកបាទវល់វាឧទាហរណ៍ថាយើងចាំកាច់ចកោតទៅបាត់ក្បាលទៅស្ដាំយើងរុញអា joystick នេះមកខាងស្ដាំមកបាទរុញទៅស្ដាំមកអញ្ចឹងវាវិលក្បាលមកស្ដាំបែបនេះបើយើងកាច់មកនេះវាវិលក្បាលមកខាងនេះប៉ុន្តែអ្នកនរនេះមិនគួរវិលទេគួរតែចាំពេលយើងរៀងថ្នាក់ដៃនេះចាំយើងវិលឬក៏ដ្រូនហោះនឹងចាំយើងវិលវាប៉ុន្តែបើហោះនឹងទេយើងនៅពីក្រោយវាល្អនៅពេលដែលវាហោះចិត្តទៅបងចាងឬបុកដើមឈើបុកអីមួយអញ្ចឹងយើងស្រួលទាញចេញឲ្យវិញបាទសម្រាប់ដៃខាងស្ដាំនេះគឺយើងប្រើសម្រាប់ទិសដៅនេះ joystick ខាងស្ដាំនេះទិសដៅសម្រាប់ឲ្យវាហោះទៅមុខយើងរុញវាទៅមុខមកយើងទាញថយក្រោយដ្រូនហោះថយក្រោយយើងទាញមកស្ដាំដ្រូនហោះមកស្ដាំទាញមកឆ្វេងដ្រូនហោះមកឆ្វេងបាទអញ្ចឹងបាទខ្ញុំឲ្យអ្នកនៅពីក្រោយវាគឺងាយស្រួលក្នុងការបញ្ជាមែនតើបាទហើយសម្រាប់ប៊ូតុង2នេះដង2នេះមានរូបកាមេរ៉ាហ្នឹងងាយយល់ទេបាទសម្រាប់សេរីកាមេរ៉ាឡើងលើចុះក្រោមអូនេះដោយសារខ្ញុំបិទដ្រូនបាទបាទចឹងភ្លើងវាញាក់ញាក់ភ្លឹបផ្លែភ្លឹបផ្លែនេះអត់តន់ស្គាល់គ្នាទេយើងបិទ remote សិនមកបាទហើយបើកវាឡើងវិញមកបាទអញ្ចឹងវាជាប់គ្នាដាក់វាចុះសិនបាទនេះជាប់គ្នាភ្លើងវាលែងភ្លឹបផ្លែណាបាទ អញ្ចឹងអាប៊ូតុង2ព្រួយឡើងលើនេះនេះប្រាប់សេរីកាមេរ៉ាវានេះឡើងលើចុះក្រោមបាទនេះឡើងលើចុះក្រោមបាទហើយប៊ូតុងផ្សេងផ្សេងទៀតដូចជានៅខាងនេះនៅខាងមុខនេះប៊ូតុងខាងមុខនេះគឺយើងប្រើសម្រាប់ក្លាប់នេះអឺយើងចុចវាមួយមកគេឲ្យយើងងាកអា joystick នេះទៅខាងណាងាកមកស្ដាំចេះ drone វានឹងអាឡាតមកខាងនេះមកជុំចុចមួយទៅមក drone នឹងងាកមកខាងនេះក៏ drone នឹងអាឡាតមកខាងនេះមកជុំបាទអាហ្នឹងប៊ូតុងអាឡាតប៉ុន្តែអាហ្នឹងតើថ្មវារៀងខ្លាំងតិចបានអាចអាឡាតបានមកថ្មវាខ្សោយអត់បានទេហើយប៊ូតុងនេះគឺប៊ូតុងល្បឿនល្បឿននេះមាន2និងល្បឿន3ល្បឿន3មានថាវាលឿនល្បឿនអឺ1ល្បឿន2ឬ2ដងល្បឿន3លោត3ដងតិចតិចតិចបាទហើយប៊ូតុងមួយខាងនេះគឺយើងអត់ប្រើទេខាងលើនេះហើយបាទប៊ូតុងនេះគឺប៊ូតុងសម្រាប់អឺ headless mode បាទ headless mode ហ្នឹងមានន័យថាមុខងារបជាដែលមិនបាច់ដឹងទិសតែហ្នឹងពេលដែលយើងប្រើមុខងារ headless mode ហ្នឹងស្រួលល្អប្រើមែនតើតែពេលដែលយើងចាប់ផ្ដើមមុខងារ headless mode ហ្នឹងយើងនេះយើងខ្លួនឯងនេះបែរមុខទៅខាងណាយើងឈប់បែរមុខទៅនឹងរហូតអញ្ចឹងទោះបីជាដ្រូនងាកមុខទៅណាក៏ដោយឧទាហរណ៍ថយក្រោយអញ្ចេះក៏ដោយយើងរុញអា joystick នេះទៅមុខដ្រូននឹងវាហោះទៅអញ្ចឹងមកមកស្ដាំមកឆ្វេងតាមហ្នឹងមកវាលែងប្រកាន់ខាងណាមុខខាងណាក្រោយឯងហើយដល់ពេលយើងឈប់ប្រើវិញយើងបិទវាវិញមកយើងចុចតែមួយមកបិទមកធម្មតាមុខងារធម្មតាវិញហើយហើយវាមានអាវាមាន2បើសិនជាយើងចែកជាប់គឺប៊ូតុងឲ្យវាត្រឡប់ក្រោយបាទប៉ុន្តែប៊ូតុងនេះខ្ញុំអត់អាត្រឡប់ក្រោយខ្ញុំអត់ recommend ឲ្យប្រើទេដោយសារតែត្រឡប់ក្រោយហ្នឹងវាអត់មកអត់ត្រូវទេអត់ដូច drone ដែលមាន GPS ទេបាទតោះតែមាន GPS ទៅវាអាចធ្វើការ return home ឬក៏ហោះមកកាន់ទីតាំងដើមវិញបានបាទហើយនៅខាងក្រោមនេះគឺមានប៊ូតុងសម្រាប់ថតស្លឹកថតវីដេអូបាទហើយអាប៊ូតុងខាងនេះអឺសម្រាប់ play បាទសម្រាប់ play ចាក់មើលវីដេអូយើងអញ្ចឹងណាប៊ូតុងនេះគឺផ្នែកចាក់មើលវីដេអូឬក៏រូបភាពដែលយើងបានថតហើយបាទអញ្ចឹងការប្រើប្រាស់របស់វាស្រួលទេអត់ពិបាកទេបាទសំខាន់ basic គឺនៅពីក្រោយ drone បាទហើយ reset វាមួយមុននឹងហោះឡើងចុចប៊ូតុង reset មួយមកបាទហើយចុចអាព្រួយនេះមកគឺវាហោះឡើងហើយស្តុយបាទហាន់អ្នកនរគ្នាកុំភ្លេចសាកថ្មឲ្យពេញពេញផងបាទអញ្ចឹងរៀនបជាដោយនៅពីក្រោយ drone អញ្ចឹងគឺយើងងាយយល់បាទដៃស្ដាំនេះយើងរុញទៅមុខវាហោះទៅមុខថយក្រោយថយក្រោយមកស្ដាំមកស្ដាំបាទមកស្ដាំមកឆ្វេងបាទដល់ពេលដៃឆ្វេងគឺយើងសម្រាប់បជាហោះឡើងលើចុះក្រោមហើយនឹងបវលក្បាលបើដ្រូនហក់នឹងមិនបាច់បវលទេ ចឹងវីដេអូ គឺនៅពីក្រោយរបស់វាចេះគឺល្អកុំបវលក្បាលតែបវលក្បាលយើងពិបាកទប់ហើយ បាទពីដើមដល់ចប់ អញ្ចឹងគឺនៅពីក្រោយបាទឡើងលើចុះក្រោមចង់ចោតចោតទាឲ្យជាប់ទាឲ្យជាប់មករហូតដល់ដីចាំវាឈប់វិលចាំយើងប្រឡែងហេចាំវាឈប់វិលមកតើចាំយើងប្រឡែងដៃOK។